ទីវាសួស្តីលោកស្រីនាងកញ្ញាអរគុណលោកនាងដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅវេលានេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយគឹមយុទ្ធនាគណៈបកផ្នែកឈប់ក្រប្រកាសធ្វើបាតុកម្មប្រឆាំងលទ្ធផលបោះឆ្នោតសហភាពអឺរ៉ុបប្រចាំនៅកម្ពុជាថ្លែងការអបអរសាទរឲ្យមានការគាំទ្រដល់ជនជាតិដើមភាគតិចនៅកម្ពុជានៅក្នុងទិវាអន្តរជាតិជនជាតិដើមភាគតិចពិភពលោក9សីហាសហរដ្ឋអាមេរិកនឹងបើកស្ថានទូតរបស់ខ្លួននាថ្ងៃអាទិត្យនេះនៅមជ្ឈមបូព៌ាឡើងវិញលើកលែងតែនៅប្រទេសយេម៉ែនអង្គការសហប្រជាជាតិបារម្ភពីការអនុវត្តទោសប្រហារជីវិតនៅប្រទេសវៀតណាម RFEគណៈបកផ្នែកឈប់ក្រដែលមិនទទួលបានកៅអីក្នុងរដ្ឋសភាគ្រោងរៀបចំបាតុកម្មមួយនៅថ្ងៃអាទិត្យទី11សីហាស្អែកនេះដើម្បីប្រឆាំងនឹងលទ្ធផលបោះឆ្នោតមន្ត្រីគណៈបកនេះបានអះអាងថាមានអ្នកគាំទ្រ600នាក់នឹងមកជួបជុំគ្នានៅទីលានប្រជាធិបតេយ្យក្បែរវត្តភ្នំដើម្បីទាមទារឲ្យមានការរៀបចំបោះឆ្នោតឡើងវិញសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍របស់ប៉ែនប៊ុនណាមិនមែនមានតែគណៈបកសង្គ្រោះជាតិប៉ុណ្ណោះទេដែលបដិសេធលទ្ធផលនៃការបោះឆ្នោតកាលពីថ្ងៃទី28ខែកក្កដាឥឡូវនេះគណៈបកតូចមួយទៀតក៏បានលេចមុខប្រកាសធ្វើបាតុកម្មប្រឆាំងលទ្ធផលនៃការបោះឆ្នោតផងដែរលោកស៊ិនវណ្ណរិទ្ធអគ្គលេខាធិការគណៈបកផ្នែកឈប់ក្របានប្រាប់ឲ្យដឹងនៅថ្ងៃនេះថាគណៈបករបស់លោកនឹងរៀបចំធ្វើបាតុកម្មមួយនៅថ្ងៃអាទិត្យទី11សីហាស្អែកនេះនៅទីលានប្រជាធិបតេយ្យក្រុងភ្នំពេញដើម្បីប្រឆាំងនឹងលទ្ធផលនៃការបោះឆ្នោតបាតុកម្មនោះនឹងមានមនុស្ស600នាក់ចូលរួមបាតុកម្មនេះបានធ្វើឡើងបន្ទាប់ពីគណៈបកនេះយល់ឃើញថាមានភាពមិនប្រក្រតីជាច្រើនបានកើតឡើងនៅក្នុងអំឡុងពេលនៃការបោះឆ្នោតភាពមិនប្រក្រតីទាំងនោះមានដូចជាគណៈបកប្រជាជនកម្ពុជាបានប្រើប្រាស់ទ្រព្យសម្បត្តិរដ្ឋដើម្បីឃោសនាមានការបំផិតបំភ័យថានឹងមានសង្គ្រាមកើតឡើងប្រសិនបើគណៈបកកាន់អំណាចសពថ្ងៃចាញ់ឆ្នោតឬក៏អ្នកបោះឆ្នោតជាច្រើនមិនអាចបោះឆ្នោតបានដោយសារតែការបាត់ឈ្មោះជាដើមទាំងនេះគឺជាដើមចមដែលលោកស៊ិនវណ្ណរិទ្ធចាត់ទុកថាបានធ្វើឲ្យគណៈបករបស់ខ្លួនបាត់បង់សម្លេងគាំទ្រជាច្រើនសូមបញ្ជាក់ថាគណៈបកផ្នែកឈប់ក្រដឹកនាំដោយលោកក្រវ៉ាញ់ដារ៉នស្ថិតនៅក្នុងលេខរៀងទី6នៅក្នុងសញ្ញាឆ្នោតក្នុងចំណោមគណៈបកទាំង8ដែលបានចូលរួមប្រកួតប្រជែងកាលពីថ្ងៃទី28ខែកក្កដាគណៈបកនេះបានទទួលសម្លេងជាង 43,000 សម្លេងនៅទូទាំងប្រទេសនេះបើយោងតាមលទ្ធផលបណ្ដោះអាសន្នរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគោលនយោបាយរបស់គណៈបកផ្នែកឈប់ក្រគឺសម្ដៅធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋខ្មែរចាកចេញពីភាពក្រីក្រដោយដែលឈ្មោះគណៈបកនេះបានបញ្ជាក់ស្រាប់វិធីបំបត្តិភាពក្រីក្រដែលគណៈបកនេះដាក់ចេញមានច្រើនយ៉ាងក៏ប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺការបង្កើតសហគ្រាសធុនតូចនិងមធ្យមនៅតាមមូលដ្ឋាននិងជាពិសេសគឺការផ្ដល់សេវាអ៊ីនធឺណិត Wi-Fi ដោយឥតគិតថ្លៃដល់ប្រជាពលរដ្ឋខ្មែរនៅទូទាំងប្រទេសគម្រោងបាតុកម្មរបស់គណៈបកផ្នែកឈប់ក្រត្រូវបានប្រកាសឡើងខណៈដែលគណៈបកសង្គ្រោះជាតិដឹកនាំដោយលោកសំរងស៊ីនិងលោកកឹមសុខាកំពុងតែតវ៉ាយ៉ាងខ្លាំងក្លាប្រឆាំងទៅនឹងលទ្ធផលនៃការបោះឆ្នោតគណៈបកប្រឆាំងដ៏ធំមួយនេះបានប្រកាសប្រាប់អ្នកគាំទ្ររបស់ខ្លួនថាមហាបាតុកម្មក៏អាចនឹងកើតមានដែរប្រសិនបើគ្មានដំណោះស្រាយសមស្របទេនោះពាក់ព័ន្ធនឹងគម្រោងធ្វើបាតុកម្មតវ៉ានៅទីលានប្រជាធិបតេយ្យនៅថ្ងៃអាទិត្យស្អែកនេះលោកក្រវ៉ាញ់ដារ៉នប្រធានគណៈបកផ្នែកឈប់ក្របានប្រាប់វិទ្យុបារាំងនៅប៉ុន្មាននាទីមុននេះថាមន្ត្រីសាលារដ្ឋាភិបាលភ្នំពេញបានទូរស័ព្ទមកប្រាប់លោកថាក្រសួងមហាផ្ទៃមិនអនុញ្ញាតឲ្យគណៈបកផ្នែកឈប់ក្រធ្វើបាតុកម្មតាមការគ្រោងទុកនោះទេមូលហេតុមកពីលទ្ធផលបោះឆ្នោតនៅមិនទាន់ចេញជាផ្លូវការនៅឡើយដែលប្រកាសដោយគោជបដូច្នេះលោកក្រវ៉ាញ់ដារ៉នប្រធានគណៈបកផ្នែកឈប់ក្រនឹងមិនដឹកនាំអ្នកគាំទ្រធ្វើបាតុកម្មនៅព្រឹកថ្ងៃអាទិត្យស្អែកនោះទេតែទោះយ៉ាងណាក៏ដោយលោកក្រវ៉ាញ់ដារ៉នបានប្រកាសថាគណៈបកផ្នែកឈប់ក្រត្រៀមខ្លួនដើម្បីធ្វើបាតុកម្មតវ៉ានឹងលទ្ធផលបោះឆ្នោតហើយបើគណៈបកសង្គ្រោះជាតិដឹកនាំកម្លាំងតវ៉ាពេលនោះលោកនឹងចូលរួមជាមួយលោកអ្នកនឹងបានស្ដាប់បទសម្ភាសន៍រវាងវិទ្យុបារាំងជាមួយនឹងលោកក្រវ៉ាញ់ដារ៉នប្រធានគណៈបកផ្នែកឈប់ក្រនៅក្នុងម៉ោងផ្សាយព័ត៌មាននៅវេលាម៉ោង 7 យប់នេះសហភាពអឺរ៉ុបប្រចាំនៅកម្ពុជាបានថ្លែងការសាទរអបអរឲ្យមានការគាំទ្រដល់ជនជាតិដើមភាគតិចនៅកម្ពុជានៅក្នុងទិវាអន្តរជាតិជនជាតិដើមភាគតិចពិភពលោក9សីហាសហភាពអឺរ៉ុបបានបញ្ជាក់ឡើងវិញអំពីការគាំទ្ររបស់ខ្លួនចំពោះជនជាតិដើមភាគតិចនិងការលើកកម្ពស់សិទ្ធិនិងសមត្ថភាពរបស់ពួកគេដើម្បីឲ្យពួកគេអាចចាត់ចែងការអភិវឌ្ឍនៅក្នុងសង្គមសេដ្ឋកិច្ចនិងវប្បធម៌ដោយខ្លួនឯងបានខ្ញុំសុផលជូនព័ត៌មានពិស្ដា
នៅក្នុងឱកាសនៃទិវាពិភពលោកជនជាតិដើមភាគតិចថ្ងៃទី9ខែសីហាម្សិលមិញនេះសហភាពអឺរ៉ុបបានសម្ដែងនូវការអបអរសាទរជាទូទៅក្នុងការគាំទ្រឲ្យមានការលើកស្ទួយសិទ្ធិនិងការលើកកម្ពស់ជនជាតិដើមភាគតិចទាំងអស់នៅលើពិភពលោកលោក Jean-François Coutin ឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបប្រចាំនៅប្រទេសកម្ពុជាបានសរសេរនៅក្នុងសំណេររបស់លោកចែកជូនទៅដល់ប្រព័ន្ធផ្សព្វផ្សាយនានានៅក្នុងស្រុកខ្មែរដោយផ្ដោតផងដែរទៅលើការការពារសិទ្ធិជនជាតិដើមភាគតិចនៅក្នុងប្រទេសកម្ពុជាលោក Coutin បានបញ្ជាក់ថាបន្ទាប់ពីការបោះឆ្នោតនៅថ្ងៃទី28ខែកក្កដាកន្លងទៅនេះសហភាពអឺរ៉ុបសូមធ្វើការលើកទឹកចិត្តដល់រដ្ឋាភិបាលអនាគតធ្វើការបន្ថែមទៀតដើម្បីធានាថាសិទ្ធិជនជាតិដើមភាគតិចនៅកម្ពុជាត្រូវបានការពារហើយអត្តសញ្ញាណរបស់ពួកគេត្រូវបានទទួលស្គាល់ការទទូចរបស់តំណាងប្រទេសអឺរ៉ុបចំនួន28ប្រទេសចំពេលដែលពិភពលោកប្រារព្ធខួបការពារសិទ្ធិជនជាតិដើមភាគតិចបានធ្វើឡើងបន្ទាប់ពីការលើកឡើងពីភាគច្រើននៃជនជាតិដើមភាគតិចចំនួន24ក្រុមនៅក្នុងប្រទេសកម្ពុជាដែលមានវត្តមាននៅលើ15ខេត្តរស់នៅក្នុងតំបន់ទទួលរងការគំរាមកំហែងដោយដំណើរការអភិវឌ្ឍដូចជាការអភិវឌ្ឍកសិពាណិជ្ជកម្មដែលមិនមាននិរន្តរភាពការកាប់បំផ្លាញព្រៃឈើយ៉ាងឆាប់រហ័សនិងការប្រែប្រួលអាកាសធាតុកាលពីថ្ងៃទី8ខែសីហាកន្លងទៅនេះវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលបានប្រកាសថាមានតែសហគមន៍ជនជាតិភាគតិចចំនួន8ប៉ុណ្ណោះដែលទទួលបានប័ណ្ណកម្មសិទ្ធិដីធ្លីរីឯសហគមន៍ជាង100សហគមន៍ទៀតមិនទាន់ទទួលបាននោះទេក្រុមអង្គការក្រៅរដ្ឋាភិបាលក៏បានសំណូមពរផងដែរដល់រដ្ឋាភិបាលគួរតែបង្កើនការផ្សព្វផ្សាយដល់ជនជាតិដើមភាគតិចដើម្បីឲ្យពួកគាត់យល់អំពីការចុះបញ្ជីដីធ្លីនិងការការពារដីរបស់ពួកគាត់ប្រឆាំងនឹងការអភិវឌ្ឍដែលគ្មានការអនុញ្ញាតពីច្បាប់និងអនុវត្តផែនការការពារតំបន់ព្រៃសហគមន៍និងតំបន់ការពារផ្សេងៗឲ្យបានកាន់តែឆាប់រហ័សសហភាពអឺរ៉ុបបច្ចុប្បន្នបានផ្ដល់ជំនួយដល់គម្រោងចំនួន6ដែលមានទឹកប្រាក់ចំនួនជាង 3.4 លានអឺរ៉ូប្រមាណជា 4.3 លានដុល្លារដើម្បីគាំទ្រដោយផ្ទាល់ដល់ជនជាតិដើមភាគតិចនៅកម្ពុជាក្នុងការទាមទារសិទ្ធិរបស់ពួកគេដើម្បីទទួលបាននៅការអប់រំការថែទាំសុខភាពការការពារអត្តសញ្ញាណវប្បធម៌និងប្រពៃណីរបស់ពួកគេហើយនឹងការធានាឲ្យមានប័ណ្ណកម្មសិទ្ធិសម្រាប់ដីដែលជារបស់បុព្វបុរសរបស់ពួកគេតាមយន្តការផ្សេងៗដូចជាប័ណ្ណកម្មសិទ្ធិដីសមរភាពជាដើមសូមបញ្ជាក់ថាទិវាសិទ្ធិជនជាតិដើមភាគតិចពិភពលោកដែលត្រូវបានធ្វើជារៀងរាល់ឆ្នាំគឺជាការរំលឹកដល់មហាជនមិនឲ្យភ្លេចការពិតដែលថាប្រជាជនប្រហែល300លាននាក់នៅទូទាំងពិភពលោកដែលរស់នៅក្នុងប្រទេសចំនួន70បានកំណត់ខ្លួនឯងថាជាជនជាតិដើមភាគតិចនិងជារឿយៗពួកគេកំពុងតែរស់នៅក្នុងតំបន់ត្រូវបានចាត់ទុកថាជាតំបន់ដ៏សំខាន់ចំពោះការអភិវឌ្ឍជីវៈចម្រុះរបស់ពិភពលោកងាកមកមើលរឿងនយោបាយក្រោយការបោះឆ្នោតនៅកម្ពុជាវិញដដែលមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាលោកអ៊ុកកំហានដែលបានចូលរួមកិច្ចប្រជុំជាមួយគណៈបកសង្គ្រោះជាតិបានលើកឡើងថាជំហររបស់គណៈបកប្រជាជនកម្ពុជាគឺបង្កើតគណៈកម្មការចំពោះកិច្ចមួយនៅក្នុងរង្វង់ច្បាប់កម្ពុជាគណៈកម្មការចំពោះកិច្ចនោះត្រូវមានសមាជិកភាពតែ3ទេគឺតំណាងមកពីគោជបមកពីគណៈបកប្រជាជនកម្ពុជានិងមកពីគណៈបកសង្គ្រោះជាតិចំណែកអង្គការសង្គមស៊ីវិលនិងតំណាងអង្គការសហប្រជាជាតិមានតួនាទីត្រឹមតែជាអ្នកសង្កេតការណ៍តែប៉ុណ្ណោះយ៉ាងណាក៏ដោយការជួបជុំគ្នាជាថ្មីរវាងមន្ត្រីគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនាពេលនេះជាសញ្ញាវិជ្ជមានមួយសម្រាប់នយោបាយនៅកម្ពុជាក្រោយការបោះឆ្នោតកាលពីព្រឹកថ្ងៃសុក្រម្សិលមិញរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានទទួលជួបតំណាងអង្គការសង្គមស៊ីវិលក្នុងស្រុកចំនួន10ដើម្បីនិយាយអំពីដំណោះស្រាយនយោបាយក្រោយការបោះឆ្នោតនេះជាលើកដំបូងហើយដែលរដ្ឋាភិបាលនិងសង្គមស៊ីវិលបានជួបពិភាក្សាគ្នាអំពីដំណោះស្រាយបញ្ហាជាតិចាប់តាំងពីក្រោយការបោះឆ្នោតថ្ងៃទី28កក្កដាហើយជាជំនួបដោយកម្ររវាងភាគីទាំងពីរសង្គមស៊ីវិលបានដើរតួជាអ្នកសម្របសម្រួលឲ្យមានដំណោះស្រាយនយោបាយសមស្របរវាងគណៈបកនយោបាយជាប់ឆ្នោតទាំងពីរពាក់ព័ន្ធនឹងការចល័តតបឯនោះវិញដែលបានកើតឡើងនាប៉ុន្មានថ្ងៃកន្លងមកនេះត្រូវបានរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានអះអាងថាការចល័តតបគ្រាន់តែជាកិច្ចការធម្មតាមួយប៉ុណ្ណោះដើម្បីត្រៀមការពារសន្តិសុខសុវត្ថិភាពជូនប្រជាពលរដ្ឋការពន្យល់បែបនេះបានធ្វើឡើងខណៈដែលមានការភ្ញាក់ផ្អើលក្នុងរយៈពេលប៉ុន្មានថ្ងៃចុងក្រោយនេះអំពីការចល័តតបកងកម្លាំងប្រដាប់អាវុធនិងរថពាសដែកជាច្រើននៅជុំវិញក្រុងភ្នំពេញនិងតាមបណ្ដាខេត្តមួយចំនួនក្រៅពីបញ្ហាចល័តតបកងកម្លាំងប្រដាប់អាវុធការភ្ញាក់ផ្អើលក៏មានដែរជុំវិញការបំផ្ទុះក្របបែកនិងការផ្លុំក្របមិនទាន់ផ្ទុះនៅទីក្រុងភ្នំពេញក៏ជាកង្វល់មួយដែរទាក់ទងទៅនឹងបញ្ហានេះលោកសខេងបានពន្យល់ដែរថាអាចមានជនទី3ដែលឆ្លៀតឱកាសពេលបរិយាកាសនយោបាយកំពុងតែតានតឹង
ដើម្បីបង្កអសន្តិសុខក្នុងប្រទេសលោករដ្ឋមន្ត្រីក្រសួងមហាផ្ទៃក៏បានស្នើឲ្យសមត្ថកិច្ចរបស់លោកបើកការស៊ើបអង្កេតឲ្យបានហ្មត់ចត់បំផុតដើម្បីឈានទៅវេកមុខជនសង្ស័យនៅពេលដែលដំណោះស្រាយអំពីបញ្ហាភាពមិនប្រក្រតីមិនទាន់រកឃើញគូជបបានសម្រេចលើកពេលការប្រកាសលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតមួយរយៈសិនតាមការវិភាគការប្រកាសលទ្ធផលបណ្ដោះអាសន្នត្រូវធ្វើនៅថ្ងៃទី10សីហានេះក៏ប៉ុន្តែក្រោមហេតុផលថាការពិនិត្យភាពមិនប្រក្រតីនានានៅមិនទាន់ចប់គូជបក៏សម្រេចលើកពេលប្រកាសលទ្ធផលបណ្ដោះអាសន្នមួយរយៈដោយមិនបានកំណត់ពេលនេះបើយោងតាមសេចក្តីជូនដំណឹងរបស់គូជបកាលពីថ្ងៃសុក្រម្សិលមិញបើទោះបីជាកម្ពុជាកំពុងជួបប្រទះបញ្ហាក្រោយការបោះឆ្នោតក៏ដោយក៏បញ្ហានេះមិនបានរារាំងដល់គម្រោងទស្សនកិច្ចរបស់ប្រតិភូបរទេសនិងការផ្ដល់ប្រាក់កម្ចីចិនមកកម្ពុជាឡើយរដ្ឋាភិបាលចិនបានផ្ដល់ប្រាក់កម្ចីជិត$121លានសហរដ្ឋអាមេរិកដល់កម្ពុជាកាលពីថ្ងៃសុក្រម្សិលមិញសម្រាប់គម្រោងធំៗចំនួន2គឺការកសាងប្រព័ន្ធធារាសាស្ត្រនិងការតភ្ជាប់បណ្ដាញបញ្ជូនចរន្តអគ្គិសនីបើគិតមកដល់ពេលនេះប្រទេសចិនបានក្លាយជាប្រទេសដ៏ធំមួយដែលបានផ្ដល់ប្រាក់កម្ចីឥណទានសម្រាប់ការអភិវឌ្ឍនៅក្នុងប្រទេសកម្ពុជាយើងស្ដាប់ជាមន្ទិនរាយការណ៍កម្ពុជាបានចុះហត្ថលេខាទទួលប្រាក់ឥណទានសម្បទានប្រមាណជិត$121លានអាមេរិកពីរដ្ឋាភិបាលចិនកាលពីម្សិលមិញសម្រាប់ធ្វើការអភិវឌ្ឍលើគម្រោងចំនួន2គឺសម្រាប់អនុវត្តលើគម្រោងប្រព័ន្ធធារាសាស្ត្រនិងគម្រោងសាងសង់ខ្សែបញ្ជូនអគ្គិសនីថវិកាឥណទានខាងលើកម្ពុជាយកមកសម្រាប់អភិវឌ្ឍលើគម្រោងប្រព័ន្ធធារាសាស្ត្រអាចាងនៅខេត្តកំពង់ឆ្នាំងមានទឹកប្រាក់$45លានរីឯគម្រោងសាងសង់ខ្សែបញ្ជូនអគ្គិសនី115គីឡូវ៉ុលពីភ្នំពេញទៅបាវិតមានទឹកប្រាក់ចំនួន$75.6លានអាមេរិកនៅក្នុងពិធីចុះហត្ថលេខាទទួលនឹងប្រគល់ខាងលើកាលពីថ្ងៃទី9សីហាម្សិលមិញជាមួយឯកអគ្គរដ្ឋទូតចិនប្រចាំនៅកម្ពុជាលោកគៀតឈុនរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានបង្ហាញថារដ្ឋាភិបាលកម្ពុជាបានខ្ចីឥណទានពីរដ្ឋាភិបាលបរទេសនានានិងស្ថាប័នហិរញ្ញវត្ថុអន្តរជាតិពហុភាគីប្រមាណជាង$4239លានអាមេរិកនៅក្នុងនោះចិនជាប្រទេសម្ចាស់ឥណទានធំជាងគេយើងផ្ដើមព័ត៌មានអន្តរជាតិនៅសហរដ្ឋអាមេរិកបានប្រកាសឲ្យដឹងកាលពីថ្ងៃសុក្រទី9សីហាថាខ្លួននឹងបើកស្ថានទូតនិងកុងស៊ុលអាមេរិកទាំងឡាយឡើងវិញលើកលែងតែនៅប្រទេសយេម៉ែនសេចក្តីសម្រេចចិត្តនេះធ្វើឡើងក្រោយពេលដែលអាមេរិកបានប្រមាណឡើងវិញពីការគំរាមកំហែងធ្វើភេរវកម្មរបស់ក្រុមអាល់កៃដាយើងស្ដាប់អឹមរចនាជូនព័ត៌មានពិស្ដាក្រោយពីពិនិត្យវិจัยយ៉ាងម៉ត់ចត់លើការគំរាមកំហែងធ្វើភេរវកម្មរបស់ក្រុមអាល់កៃដាសហរដ្ឋអាមេរិកកាលពីថ្ងៃសុក្រទី9ខែសីហាបានប្រកាសឲ្យដឹងថាក្នុងចំណោមស្ថានទូតចំនួន19ដែលខ្លួនបានបិទតាំងពីសប្តាហ៍មុនមានស្ថានទូតចំនួន18នឹងបើកធ្វើការឡើងវិញនៅថ្ងៃអាទិត្យទី11ខែសីហាលើកលែងតែស្ថានទូតនៅប្រទេសយេម៉ែនតាមរយៈទីភ្នាក់ងារព័ត៌មានបារាំង AFP អ្នកនាំពាក្យនាយកដ្ឋានស្ថិតិសង្គមអាមេរិកលោកស្រីចិនផ្សាគីឲ្យដឹងថាក្រៅពីស្ថានទូតនៅប្រទេសយេម៉ែនស្ថានកុងស៊ុលអាមេរិកនៅក្រុងឡាហ័រភាគខាងកើតប៉ាគីស្ថាននឹងនៅតែបិទទ្វារជាបន្តទៀតអ្នកនាំពាក្យរូបនេះបញ្ជាក់ថាសហរដ្ឋអាមេរិកនឹងបន្តការឃ្លាំមើលពីការគំរាមកំហែងធ្វើភេរវកម្មរបស់ក្រុមអាល់កៃដាមុននឹងសម្រេចចិត្តបើកស្ថានទូតនៅប្រទេសយេម៉ែននិងស្ថានកុងស៊ុលនៅក្រុងឡាហ័រប្រទេសប៉ាគីស្ថានឡើងវិញបន្ទាប់ពីទទួលបានការគំរាមកំហែងភេរវកម្មជាច្រើនដែលអាចយល់បានពីសំណាក់ក្រុមឧទាមអាល់កៃដាមកអាមេរិកបានសម្រេចចិត្តបិទទ្វារស្ថានទូតនិងកុងស៊ុលជាង20កន្លែងចាប់តាំងពីថ្ងៃទី4ខែសីហាមកសេចក្តីសម្រេចរបស់អាមេរិកបិទទ្វារស្ថានទូតនិងស្ថានកុងស៊ុលនេះបានជះឥទ្ធិពលពាសពេញពិភពអារ៉ាប់និងបានលាតសន្ធឹងទៅដល់ផ្នែកខ្លះនៃឧបទ្វីបអាហ្វ្រិកថែមទៀតផងបណ្ដាបច្ចឹមប្រទេសដូចជាបារាំងអង់គ្លេសនិងអាល្លឺម៉ង់ក៏បានប្រកាសបិទទ្វារស្ថានទូតរបស់ខ្លួននៅទីក្រុងសាណាប្រទេសយេម៉ែនផងដែរដោយឡែកការនៅព្រឹកថ្ងៃសៅរ៍នេះនាវាល្បាតចិនឆ្លងជួរប្រជុំកោះសេនកាគូជាថ្មីម្ដងទៀតហើយជាកោះចំនួនរវាងប្រទេសទាំងពីរស្ថិតនៅក្នុងសមុទ្រចិនភាគខាងកើតឆ្មាំសមុទ្រជប៉ុនដែលល្បាតនៅតំបន់នោះបានប្រាប់ទីភ្នាក់ងារសារព័ត៌មានបារាំង AFP ថានាវាល្បាតចិនចំនួន4គ្រឿងបានចូលមកតំបន់នេះកាលពីវេលាម៉ោង9ព្រឹកម៉ោងនៅក្នុងប្រទេសជប៉ុនត្រូវនឹងម៉ោងជាង11ព្រឹកនៅប្រទេសកម្ពុជានាវាទាំង4នេះគឺស្ថិតនៅក្នុងចំណោមនាវាល្បាតទាំង5របស់ចិនដែលចេះតែបើកចេញបើកចូលដែនទឹកចំនួនជុំវិញប្រជុំកោះសេនកាគូឬចិនហៅថាទាយូតាំងពីសប្តាហ៍មុនមកគួររំលឹកថាកាលពីថ្ងៃពុធនាវាល្បាតចិនបានបញ្ឈរជើងនៅតំបន់ចំនួនជុំវិញប្រជុំកោះសេនកាគូរហូតដល់ថ្ងៃប្រហ័សរដ្ឋាភិបាលជប៉ុនកាលពីថ្ងៃប្រហ័សកន្លងទៅនេះបានកោះហៅឯកអគ្គរដ្ឋទូតចិនប្រចាំនៅជប៉ុនឲ្យចូលទៅជួបបំភ្លឺពីមូលហេតុដែលនាវាចិនទាំងនោះបន្តវត្តមានកាន់តែយូរនៅជុំវិញដែនចំនួននៅតំបន់នោះនៅប្រទេសស៊ីមបាវេបានចុះហត្ថលេខាយ៉ាងសម្ងាត់លើកិច្ចព្រមព្រៀងផ្គត់ផ្គង់សារធាតុអ៊ុយរ៉ាញ៉ូមទៅឲ្យប្រទេសអ៊ីរ៉ង់
សារធាតុអ៊ុយរ៉ាញ៉ូមដែលគេដឹងថាជាវត្ថុធាតុដើមសម្រាប់ផលិតអាវុធនុយក្លេអ៊ែរនេះបើតាមសេចក្តីប្រកាសរបស់កាសែតអង់គ្លេស The Times កិច្ចព្រមព្រៀងរវាងប្រទេសស៊ីមបាវេនិងអ៊ីរ៉ង់ត្រូវបានគេដឹងថាបានចុះហត្ថលេខាតាំងពីមុនឆ្នាំ2012មកម្ល៉េះហើយដែលឥឡូវនេះបានក្លាយទៅជាក្តីបារម្ភសម្រាប់បណ្ដាប្រជុំប្រទេសដោយឡែកនៅប្រទេសវៀតណាមអង្គការសហប្រជាជាតិបារម្ភពីការអនុវត្តទោសប្រហារជីវិតនៅវៀតណាមកាលពីថ្ងៃសុក្រទី9សីហាអង្គការសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបានលើកឡើងពីការព្រួយបារម្ភរបស់ខ្លួនទាក់ទងទៅនឹងការប្រហារជីវិតទៅលើអ្នកទោសនៅប្រទេសវៀតណាមកាលពីថ្ងៃអង្គារដើមសប្តាហ៍នេះពេជ្ឈឃាតវៀតណាមបានប្រហារជីវិតអ្នកទោសដោយប្រើជាលើកទី1នៅឆ្នាំចាក់សម្លាប់យើងស្ដាប់ជាងបុផាជូនព័ត៌មានពិស្ដាកាលពីថ្ងៃអង្គាររដ្ឋាភិបាលវៀតណាមបានចាប់ផ្ដើមឡើងវិញអនុវត្តទោសប្រហារជីវិតបន្ទាប់ពីផ្អាកអស់រយៈពេលជិត2ឆ្នាំយុវជនវៀនអាន់តុនជាអ្នកទោសអ៊ុក្រិតវៀតណាមទី1ដែលបានទទួលទោសប្រហារជីវិតដោយការចាក់ថ្នាំកាសែតនៅក្នុងស្រុកវៀតណាមបានសរសេររៀបរាប់ថាវៀនអាន់តុនដែលត្រូវតុលាការកាត់ទោសប្រហារជីវិតដោយសារតែរឿងឃាតកម្មនោះត្រូវគេចាក់ថ្នាំ3ដងដោយថ្នាំទី1ធ្វើឲ្យសន្លប់បាត់ស្មារតីថ្នាំទី2គឺជាថ្នាំសណ្ដំសាច់ដុំហើយនឹងថ្នាំទី3គឺសម្រាប់បញ្ឈប់ចលនាបេះដូងកាលពីខែកក្កដាឆ្នាំ2011រដ្ឋាភិបាលកុម្មុយនីសវៀតណាមបានលះបង់ចោលនូវការប្រហារជីវិតដោយប្រើកាំភ្លើងនិងងាកមកជ្រើសរើសការប្រហារជីវិតដោយប្រើថ្នាំចាក់វិញដោយលើកឡើងពីហេតុផលមនុស្សធម៌ក៏ប៉ុន្តែសកម្មភាពប្រហារជីវិតនេះត្រូវបានផ្អាកមួយរយៈដោយសារតែរដ្ឋាភិបាលក្រុងហាណូយរកទិញមិនបាននូវថ្នាំគីមីដែលអឺរ៉ុបហាមឃាត់មិនឲ្យលក់ចេញទៅក្រៅក៏ប៉ុន្តែកាលពីខែឧសភាកន្លងទៅសភាវៀតណាមបានកែប្រែចំណុចមួយចំនួនរបស់ច្បាប់ដែលបានអនុញ្ញាតឲ្យគេទិញប្រើថ្នាំគីមីនៅក្នុងស្រុកសម្រាប់យកទៅចាក់សម្លាប់អ្នកទោសការកែប្រែដែលជាសញ្ញាបើកផ្លូវឲ្យមានការប្រហារជីវិតអ្នកទោសវៀតណាមជាថ្មីឡើងវិញការវិលត្រឡប់មកចាប់ផ្ដើមប្រហារជីវិតអ្នកទោសនេះធ្វើឲ្យវៀតណាមដើរថយក្រោយនៅក្នុងបញ្ហាគោរពសិទ្ធិមនុស្សនេះគឺជាការថ្លែងរបស់អ្នកនាំពាក្យរបស់ការិយាល័យសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិ Cecil Puyi អ្នកនាំពាក្យរូបនេះបានសម្ដែងការព្រួយបារម្ភផងដែរពីជោគវាសនារបស់អ្នកទោស116អ្នកផ្សេងទៀតដែលនឹងត្រូវគេប្រហារជីវិតនៅក្នុងពេលឆាប់ៗខាងមុខនេះបន្ទាប់ពីពួកគេត្រូវបានតុលាការកាត់ទោសប្រហារជីវិតនិងអស់មានផ្លូវប្តឹងផ្តល់តទៅមុខទៀតកាលពីខែឧសភាប្រធានផ្នែកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិលោកស្រី Navi Pillai បានសរសេរលិខិតមួយទៅលោកនាយករដ្ឋមន្ត្រីវៀតណាមដើម្បីស្នើសុំឲ្យវៀតណាមលុបចោលនូវទោសប្រហារជីវិតក៏ប៉ុន្តែរហូតមកដល់ពេលនេះអង្គការសហប្រជាជាតិនៅមិនទាន់បានទទួលលិខិតឆ្លើយតបមកវិញយ៉ាងណានៅឡើយទេខ្ញុំសូមបញ្ចប់ព័ត៌មានអន្តរជាតិដោយនិយាយអំពីក្រុមអ្នកស្រាវជ្រាវជនជាតិអាមេរិកដែលបានប្រកាសកាលពីថ្ងៃសុក្រអំពីប្រសិទ្ធភាពនៃថ្នាំវ៉ាក់សាំងការពារជំងឺគ្រុនចាញ់មនុស្សចំនួន6នាក់ក្នុងចំណោម9នាក់ដែលសាកល្បងចាក់ថ្នាំវ៉ាក់សាំងនេះក្នុងកម្រិតខ្ពស់អាចការពារជំងឺគ្រុនចាញ់បានរហូតដល់ទៅ 100% វ៉ាក់សាំងថ្មីនេះត្រូវគេរំពឹងថាអាចនឹងសង្គ្រោះជីវិតមនុស្សរាប់លាននាក់នៅលើពិភពលោកវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តលោកអ្នកនឹងបានស្ដាប់កម្មវិធីផ្សាយដែលរួមមាននីតិបច្ចុប្បន្នភាពកម្ពុជានៅក្នុងសប្តាហ៍នេះគឺជាការសរុបព្រឹត្តិការណ៍ជាតិសំខាន់ៗដែលរៀបចំជូនដោយសុនមេសាបន្ទាប់មកគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃស្ដីអំពីក្រុមអ្នកវិភាគនិងអ្នកតាមដានស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាបានអំពាវនាវដល់មេដឹកនាំគណៈបកឈ្នះឆ្នោតត្រូវតែស្វែងរកដំណោះស្រាយដោយសន្តិវិធីនៅចុងបញ្ចប់គឺជានីតិរៀនភាសាបារាំងនៅថ្ងៃនេះយើងចូលដល់មេរៀនទី9ដែលនឹងសិក្សាអំពីការណាត់ជួបភ្ញៀវដើម្បីពិភាក្សាអំពីកិច្ចការជំនួញបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះនៅថ្ងៃសៅរ៍នេះសុនមេសាបានបូកសរុបព្រឹត្តិការណ៍ជាតិសំខាន់ៗដែលបានកើតឡើងនៅក្នុងសប្តាហ៍នេះនៅកម្ពុជាជូនលោកអ្នកស្ដាប់សូមជួយស្ដាប់ដូចតទៅនៅថ្ងៃច័ន្ទទី5សីហាដើមសប្តាហ៍នេះជាបន្តបន្ទាប់គ្នានារយៈពេលចុងក្រោយនេះមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាដែលកំពុងតែកាន់អំណាចជារដ្ឋាភិបាលចាំផ្ទះបានទទួលជួបជាមួយនឹងមន្ត្រីការទូតជាច្រើនប្រចាំនៅកម្ពុជាជំនួបនេះគឺត្រូវបានធ្វើឡើងបន្ទាប់ពីកម្ពុជាបានបញ្ចប់ការរៀបចំការបោះឆ្នោតថ្នាក់ជាតិរបស់ខ្លួនការពីពេលថ្មីកន្លងទៅនេះនឹងគណៈដែលលទ្ធផលជាផ្លូវការនៃការបោះឆ្នោតមិនទាន់បានចេញជាផ្លូវការនៅឡើយស
សូមស្ដាប់សេចក្តីរាយការណ៍របស់គឹមយុទ្ធនាដែលវិទ្យុយើងបានចាប់ផ្សាយកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះជាបន្តគ្នានារយៈពេលចុងក្រោយនេះមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាដែលកំពុងតែកាន់អំណាចជារដ្ឋាភិបាលចាំផ្ទះបានទទួលជួបជាមួយនឹងមន្ត្រីការទូតជាច្រើនប្រទេសដែលប្រចាំនៅកម្ពុជាជំនួបនេះគឺត្រូវបានធ្វើឡើងនៅបន្ទាប់ពីកម្ពុជាបានបញ្ចប់ការរៀបចំការបោះឆ្នោតថ្នាក់ជាតិរបស់ខ្លួនកាលពីពេលកន្លងទៅថ្មីៗនេះខណៈដែលលទ្ធផលជាផ្លូវការនៃការបោះឆ្នោតមិនទាន់ចេញជាផ្លូវការនៅឡើយនោះការទទួលជួបមន្ត្រីការទូតបរទេសទាំងអស់នោះគឺបានរៀបចំឡើងពីសំណាក់មន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាមានដូចជាលោកហៅណាំហុងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការបរទេសនិងលោកសខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃជាដើមគោលបំណងនៃការទទួលជួបមន្ត្រីការទូតបរទេសគឺដើម្បីនិយាយអំពីបច្ចុប្បន្នភាពនយោបាយកម្ពុជាបញ្ហាសន្តិសុខដំណើរការទូទៅនៃការបោះឆ្នោតនិងភាពមិនប្រក្រតីជុំវិញលទ្ធផលបោះឆ្នោតដែលបានប្រកាសឡើងដោយគណៈបកនីមួយៗជាក់ស្ដែងនៅព្រឹកថ្ងៃច័ន្ទនេះថ្លែងនៅចំពោះមុខក្រុមអ្នកសារព័ត៌មានក្រោយពីជំនួបការទូតមួយនៅទីស្តីការក្រសួងមហាផ្ទៃជាមួយលោក Jacques Moustoura ឯកអគ្គរដ្ឋទូតបារាំងប្រចាំនៅកម្ពុជាលោកសខេងបានថ្លែងឲ្យដឹងថានារយៈពេលប៉ុន្មានថ្ងៃកន្លងមកនេះលោកបានទទួលជួបមន្ត្រីទូតជាង10ប្រទេសហើយដូចជាទូតបារាំងអង់គ្លេសអាមេរិកសហភាពអឺរ៉ុបនិងបណ្ដាទូតជាច្រើនទៀតលោកសខេងបន្តថាក្នុងជំនួបជាមួយមន្ត្រីការទូតបរទេសទាំងអស់នោះលោកបាននិយាយអំពីស្ថានភាពនយោបាយនិងបញ្ហាសន្តិសុខនៅក្រៅការបោះឆ្នោតពិសេសការចោទប្រកាន់ភាពមិនប្រក្រតីនៃការបោះឆ្នោតដែលលទ្ធផលជាផ្លូវការនៅមិនទាន់ចេញនៅឡើយនោះបន្ថែមពីលើនោះលោកបានបញ្ជាក់ថាការជជែកអំពីការស្វែងរកដំណោះស្រាយទៅលើបញ្ហានេះគឺត្រូវបានលើកយកមកពិភាក្សាផងដែរបើតាមលោកសខេងការដោះស្រាយគឺត្រូវផ្អែកលើវិធានការរក្សាសន្តិភាពស្ថិរភាពនយោបាយរក្សាសណ្ដាប់ធ្នាប់សង្គមការគោរពគោលការណ៍ច្បាប់និងការសម្របសម្រួលគ្នាដោយសន្តិវិធីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក៏បានបញ្ជាក់ចំហប្រាប់អ្នកការទូតបរទេសថាយើងមិនអាចធ្វើអ្វីដែលខុសទៅនឹងគោលការណ៍ច្បាប់បានទេបើមិនដូច្នោះវានាំឲ្យប៉ះពាល់ដល់ផលប្រយោជន៍ប្រជាពលរដ្ឋពិសេសនៅក្រៅការបោះឆ្នោតនេះដែលប្រជាពលរដ្ឋសង្ឃឹមនឹងជឿជាក់ថាដំណើរការសុខសន្តិភាពកម្ពុជាមានដំណើរការទៅមុខលោកបានលើកជាការព្រួយបារម្ភថាបើគណៈបកនយោបាយដែលទទួលការគាំទ្រនិងផ្ដល់សេចក្តីទុកចិត្តពីសំណាក់ប្រជាពលរដ្ឋមិនមានការស្រុះស្រួលគ្នានោះវានឹងនាំឲ្យពួកគាត់មានការខកចិត្តក្នុងដំណើរការនៅកម្ពុជានេះបើយោងតាមលោកសខេងមន្ត្រីការទូតបានសម្ដែងការយកចិត្តទុកដាក់ទាក់ទងទៅនឹងការពង្រឹងសន្តិសុខហើយនឹងការដោះស្រាយបញ្ហានានាដែលត្រូវធ្វើឡើងដោយសន្តិវិធីនិងស្របតាមច្បាប់ជាធរមានគួរកត់សម្គាល់ថាយុទ្ធនាការឃោសនាការទូតរបស់គណៈបកកណ្ដាលអំណាចបានធ្វើឡើងខណៈដែលគណៈបកប្រឆាំងកំពុងបដិសេធលទ្ធផលបោះឆ្នោតនិងទាមទារឲ្យស៊ើបអង្កេតដោយឯករាជ្យពីភាពមិនប្រក្រតីនានាក្នុងពេលបោះឆ្នោតវិទ្យុបារាំង AFE ប្រភពព័ត៌មានមិនអាចខ្វះបានសូមរំលឹកថាលោកអ្នកនាងកំពុងស្ដាប់ការសង្ខេបព្រឹត្តិការណ៍ប្រចាំសប្តាហ៍នៅកម្ពុជារបស់វិទ្យុបារាំងអន្តរជាតិ AFE នៅថ្ងៃអង្គារទី6សីហានេះក្នុងពិធីជួបជុំជាមួយអ្នកគាំទ្រដែលមកកកកុញពេញទីលានប្រជាធិបតេយ្យលោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិនៅតែប្រកាន់ជំហរមិនចូលរួមប្រជុំសភាជាលើកដំបូងនិងមិនទទួលយកលទ្ធផលដែលបានប្រកាសជាបឋមនោះទេនៅក្នុងថ្ងៃដដែលនេះលោកសំរងស៊ីនៅតែប្រកាសថានឹងធ្វើមហាបាតកម្មប្រសិនបើគ្មានដំណោះស្រាយណាមួយសមស្របសូមស្ដាប់សេចក្តីរាយការណ៍របស់ជីប៊ុនធឿនដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃអង្គារទី6សីហានេះក្រុមសម្លេងមនុស្សហូរកញ្ជៀវដែលពេញមួយទីលានប្រជាធិបតេយ្យលោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិបានប្រកាសយ៉ាងដាច់ខាតថានឹងមានមហាបាតកម្មមួយប្រសិនជាកជបមិនសម្រេចឲ្យមានការបង្កើតគណៈកម្មការចម្រុះណាមួយទៅតាមការស្នើសុំរបស់គណៈបក្សសង្គ្រោះជាតិនោះទេហើយលើកនេះអត់ខ្លាចទេនេះជាការបញ្ជាក់របស់លោកសំរងស៊ីម្ដងហើយម្ដងទៀតដោយលោកបញ្ជាក់ថាជាថ្ងៃចុងក្រោយរបស់លោកនៅក្នុងការជួបជាមួយប្រជាជនដែលលោកនឹងចាក់ចេញទៅបរទេសប៉ុន្មានថ្ងៃខាងមុខនេះដើម្បីចូលរួមមង្គលការរបស់កូនលោកក្រោយពីការប្រកាសលទ្ធផលបណ្ដោះអាសន្នគណៈបក្សសង្គ្រោះជាតិបានច្រានចោលលទ្ធផលខាងលើដោយទាមទារឲ្យមានការបង្កើតគណៈកម្មការចម្រុះមួយដែលមានគណៈបក្សប្រជាជនកម្ពុជាគណៈបក្សសង្គ្រោះជាតិដែលមានកជបជាអ្នកសម្របសម្រួលនិងអង្គការសហប្រជាជាតិធ្វើជាអាជ្ញាកណ្ដាលហើយនៅក្នុងខណៈដដែលនោះលោកសំរងស៊ីបានប្រកាសពីជំហររបស់គណៈបក្សសង្គ្រោះជាតិជាច្រើនលើកច្រើនសារថាគណៈបក្សសង្គ្រោះជាតិនឹងបញ្ចូលប្រជុំសភាលើកដំបូងដែលគ្រោង60ថ្ងៃក្រោយពីថ្ងៃបោះឆ្នោតរួចនោះទេប្រសិនជាគ្មានដំណោះស្រាយណាមួយសមស្របស
សូមបញ្ជាក់ថាកាលពីថ្ងៃទី2សីហាកន្លងទៅនៅក្នុងការចោះជួយស្ទូងប្រជាកសិករក្រោយការបោះឆ្នោតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់ថានឹងមិនមានការជាប់គាំងនយោបាយណាឡើយបើទោះជាគណៈបកប្រឆាំងមិនចូលបង្កើតក្បាលម៉ាស៊ីនសភាក៏ដោយដោយលោកបន្ថែមថាគណៈបកប្រជាជនកម្ពុជាដែលទទួលបានអាសនៈច្រើនដាច់ខាតលើសពី 50% បូក1នឹងចាប់ផ្ដើមដំណើរការរដ្ឋសភានិងរដ្ឋាភិបាលថ្មីដោយមិនរងចាំឡើយបន្ថែមលើនេះដែរប្រមុខរដ្ឋាភិបាលកម្ពុជាបានពន្យល់ថាប្រសិនជាមានបាតុកម្មណាមួយកើតឡើងមែននោះវានឹងធ្វើឲ្យប្រជាពលរដ្ឋទាំងអស់ជាអ្នកបាត់បង់ផលប្រយោជន៍នៅក្នុងនោះដែរអ្នកដែលរស់នៅភ្នំពេញនឹងទទួលរងការប៉ះពាល់ខ្លាំងជាងគេគូបញ្ជាក់ថាលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានធ្លាប់អះអាងកាលពីថ្ងៃម្សិលមិញថាគណៈបក្សសង្គ្រោះជាតិត្រូវប្រុងប្រយ័ត្នចំពោះការធ្វើឲ្យបាត់បង់សន្តិភាពប្រសិនជាមានការធ្វើបាតកម្មមែននោះចំណែកឯថ្ងៃពុធទី7សីហានៅក្រៅការបោះឆ្នោតតែប៉ុន្មានថ្ងៃប៉ុណ្ណោះប្រមុខរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសដំឡើងប្រាក់ខែជូនមន្ត្រីរាជការថ្នាក់ទីបំផុតដែលនឹងត្រូវទទួលបានប្រាក់ខែចំនួន 32,000 រៀលចាប់ពីថ្ងៃទី1កញ្ញាតទៅកាលពីមុនមន្ត្រីរាជការក្របខ័ណ្ឌថ្នាក់ទីបំផុតទទួលបានប្រាក់ខែត្រឹមតែ 24,000 រៀលក្នុងមួយខែតែប៉ុណ្ណោះជាបន្តសង្ខេបព្រឹត្តិការណ៍សំខាន់ប្រចាំសប្តាហ៍នៅថ្ងៃប្រហ័សទី8សីហានេះក្រោយពីមានព្រះរាជសាររបស់ព្រះមហាក្សត្រតំណាងគណៈបកនយោបាយទាំងពីរគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិព្រមទាំងក្រុមអ្នកតាមដានស្ថានភាពនយោបាយនៅកម្ពុជាផងនោះពួកគេបានស្វាគមន៍ដល់ព្រះរាជសារនេះប៉ុន្តែតំណាងគណៈបកសង្គ្រោះជាតិនៅតែជំរុញឲ្យស្ថាប័នពាក់ព័ន្ធដោះស្រាយសំណើរបស់ពួកគេដែលបានទាមទារដោយយន្តការអព្យាក្រឹតជាមួយនឹងការចូលរួមពីអង្គការសហប្រជាជាតិសូមស្ដាប់សេចក្តីរាយការណ៍របស់វិទ្យុយើងដែលបានចាក់ផ្សាយកាលពីថ្ងៃទី8សីហានេះទាំងគណៈបកប្រជាជនកម្ពុជាទាំងគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងសុទ្ធតែបានបង្ហាញនៅកាយវិការគោរពនិងគាំទ្រដល់ព្រះរាជសាររបស់ព្រះមហាក្សត្រដែលបានអំពាវនាវដល់អ្នកនយោបាយឲ្យមានការដោះស្រាយគ្នាដោយអហិង្សានៅពេលមានបញ្ហាទាក់ទងទៅនឹងការបោះឆ្នោតនៅក្នុងព្រះរាជសារមួយដែលឡាយព្រះហស្ថលេខាដោយព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃប្រទេសកម្ពុជាកាលពីថ្ងៃពុធទី7ខែសីហាព្រះអង្គបានធ្វើការអំពាវនាវដល់គណៈបកទាំងពីរដែលប្រជាពលរដ្ឋបានបោះឆ្នោតគាំទ្រឲ្យមានអាសនៈនៅក្នុងរដ្ឋសភានីតិកាលទី5ខាងមុខសូមបន្តពិភាក្សាគ្នារកដំណោះស្រាយដោយសន្តិវិធីចំពោះការវិវាទឬបញ្ហាទាំងឡាយដែលនៅសេសសល់ជាមួយគ្នានេះព្រះមហាក្សត្រក៏បានអំពាវនាវផងដែរដល់ប្រជាពលរដ្ឋឲ្យរក្សានូវភាពស្ងាត់ស្ងៀមនិងភាពថ្លៃថ្នូរឲ្យប្រកបរបរចិញ្ចឹមជីវិតដោយសុខសាន្តព្រមទាំងរក្សាឯកភាពនិងសាមគ្គីជាតិខ្ពស់ផងដែរឆ្លើយតបទៅនឹងព្រះរាជសាររបស់ព្រះមហាក្សត្រលោកឈៀមយាបអ្នកតំណាងរាជគណៈបកប្រជាជនកម្ពុជាបានថ្លែងថាគណៈបកប្រជាជនសូមឯកភាពនិងសម្ដែងអំណរព្រះគុណទាំងស្រុងដល់ព្រះមហាក្សត្រដែលព្រះរាជសារនេះស្របគ្នាទៅនឹងអ្វីដែលជាគោលការណ៍និងការចង់បានរបស់គណៈបកប្រជាជនកម្ពុជាលើពីនេះលោកឈៀមយាបក៏បានឲ្យដឹងដែរថាថ្នាក់ដឹកនាំកម្ពុជាគណៈបកប្រជាជនទាំង3រូបតែងតែណែនាំសមាជិកទាំងអស់ឲ្យរក្សាឲ្យបានខ្ជាប់ខ្ជួននៅសន្តិភាពជាមួយគ្នានេះលោកយមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានប្រាប់វិទ្យុបារាំង AFE ផងដែរថាគណៈបករបស់លោកគោរពនិងគាំទ្រនៅព្រះរាជសាររបស់ព្រះមហាក្សត្រទាំងស្រុងផងដែរអ្នកនាំពាក្យគណៈបកប្រឆាំងរូបនេះបន្តថាពីដើមរៀងមកគណៈបកសង្គ្រោះជាតិតែងឈរលើជំហរអហិង្សាជានិច្ចហើយលោកថាដើម្បីឲ្យមានភាពយុត្តិធម៌គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតត្រូវតែជ្រើសរើសយកយន្តការណាមួយដែលអព្យាក្រឹតដើម្បីដោះស្រាយបញ្ហាដោយឡែកលោកស្រីជាវណ្ណាតអ្នកវិភាគនយោបាយឯករាជ្យក៏មានទស្សនៈគាំទ្រដល់ព្រះរាជសាររបស់ព្រះមហាក្សត្រផងដែរដោយលោកស្រីយល់ថាកាលៈទេសៈនេះព្រះអង្គបានចេញមកអន្តរាគមន៍ដើម្បីឲ្យគណៈបកជំទាស់គ្នាទាំងពីរសហការគ្នានៅក្នុងរង្វង់ស្ថាប័នជាតិហើយនេះគឺជាការចង់បានពីប្រជាពលរដ្ឋផងដែរលើសពីនេះលោកស្រីជាវណ្ណាតបានរំលឹកថាក្រៅពីរាជបល្ល័ង្កគួរតែមានការចូលរួមពីស្ថាប័នសាសនាមួយទៀតដែលស្ថាប័ននេះគឺជាចលករមួយជួយជំរុញឲ្យមានការជជែកគ្នាទល់មុខគ្នារវាងខ្មែរនិងខ្មែរដើម្បីជាការរីកចម្រើននិងអភិវឌ្ឍប្រទេសជាតិសូមបញ្ជាក់ថាព្រះរាជសាររបស់ព្រះមហាក្សត្រខ្មែរបានធ្វើឡើងបន្ទាប់ពីមានការបោះឆ្នោតជាតិកាលពីថ្ងៃទី28កក្កដាកន្លងទៅនេះរហូតមកដល់បច្ចុប្បន្នមេដឹកនាំគណៈបកប្រឆាំងបានអំពាវនាវឲ្យប្រជាពលរដ្ឋចូលរួមធ្វើមហាបាតុកម្មដោយសារតែមានការចោទប្រកាន់ថាការបោះឆ្នោតនេះមានភាពមិនប្រក្រតីជាច្រើនហើយមិនអាចត្រូវបានដោះស្រាយដោយយន្តការអព្យាក្រឹតដែលមានការចូលរួមពីអង្គការសហប្រជាជាតិនិងអង្គការសង្គមស៊ីវិលសូមរំលឹកឡើងវិញថាលោកអ្នកនាងកំពុងស្ដាប់ការសង្ខេបព័ត៌មានជាតិក្តៅគគុកដែលកើតឡើងនៅកម្ពុជានៅសប្តាហ៍នេះរបស់វិទ្យុបារាំងអន្តរជាតិ AFE វិទ្យុបារាំង AFE
ផ្សាយព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃពេលព្រឹកពីម៉ោង7ដល់ម៉ោង8ពេលរសៀលពីម៉ោង13ដល់ម៉ោង14និងពេលល្ងាចពីម៉ោង7ដល់ម៉ោង8យប់ចំណែកថ្ងៃសុក្រទី9សីហាម្សិលមិញលោកខេងទីតូអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានអះអាងថាការចល័តកងកម្លាំងបដាបអាវុធនៅក្នុងទីក្រុងភ្នំពេញគ្រាន់តែជាការត្រៀមលក្ខណៈដើម្បីការពារសុវត្ថិភាពនិងសន្តិសុខជូនប្រជាពលរដ្ឋក្នុងករណីដែលកើតមានចលាចលណាមួយតែប៉ុណ្ណោះមិនមែនជាការគំរាមកំហែងឬការបំផិតបំភ័យដល់អ្នកធ្វើបាតកម្មនោះទេសូមស្ដាប់ប្រសាសន៍លោកខេងទីតូដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃសុក្រម្សិលមិញបាទខ្ញុំគ្រាន់អាចទៅយល់បានត្រឹមតែនៅក្នុងក្របខ័ណ្ឌរក្សាសុវត្ថិភាពសម្រាប់ស្នប់ថេរភាពសន្តិសុខសង្គមប៉ុណ្ណឹងបាទបច្ចុប្បន្នដែលកំពុងតែមានការរំជើបរំជួលខ្លាចមានបាតកម្មហិង្សាអីចឹងទៅប្រជាពលរដ្ឋមួយចំនួនក៏មានការព្រួយបារម្ភក៏កំពុងមានការព្រួយបារម្ភនោះអញ្ចឹងយើងគ្រាន់តែខាងអាវុធហត្ថសម្រាប់ខាងអាវុធហត្ថរួមជាមួយនឹងកម្លាំងប៉ូលីសនិងអង្គភាពដល់ឡែកមួយចំនួនទៀតដើម្បីការពារប៉ុណ្ណឹងនេះក្រៃលោវាមានហេតុការណ៍អាក្រក់ណាមួយកើតឡើងយើងអត់មានដាក់កម្លាំងបញ្ចេញមកដើម្បីគម្រាមកំហែងមិនឲ្យប្រជាពលរដ្ឋឬក៏ទីនាំគ្នាចេញមកធ្វើបាតកម្មនេះទេមិនមែនទេបានយើងមិនខ្វះទេការធ្វើបាតកម្មប៉ុន្តែជាងការពារក្រៃលោវានៅពេលទន្ទឹមនឹងបាតកម្មនោះមានជនឆ្លៀតឱកាសមួយចំនួនប្រើអំពើហិង្សាឬក៏ប្រព្រឹត្តអំពើលួចឆក់ប្លន់នេះអញ្ចឹងទៅព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិទ្យុបារាំង AIC អរគុណសុនមេសាដែលបានរៀបចំសរុបព្រឹត្តិការណ៍ជាតិសំខាន់ដែលបានកើតមាននៅក្នុងសប្តាហ៍នេះសូមបញ្ជាក់ថាលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE មុននឹងចូលដល់កម្មវិធីផ្សាយជាបន្តខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ជូនលោកអ្នកស្ដាប់ឡើងវិញសហភាពអឺរ៉ុបប្រចាំកម្ពុជាបានថ្លែងការអបអរសាទរឲ្យមានការគាំទ្រដល់ជនជាតិដើមភាគតិចនៅកម្ពុជានៅក្នុងទិវាអន្តរជាតិជនជាតិដើមភាគតិចពិភពលោក9សីហាសហភាពអឺរ៉ុបបានបញ្ជាក់ឡើងវិញអំពីការគាំទ្ររបស់ខ្លួនចំពោះជនជាតិដើមភាគតិចនិងការលើកកម្ពស់សិទ្ធិនិងសមត្ថភាពរបស់ពួកគេដើម្បីឲ្យពួកគេអាចចាត់ចែងការអភិវឌ្ឍនៅក្នុងសង្គមសេដ្ឋកិច្ចនិងវប្បធម៌ដោយខ្លួនឯងបានដល់ឡែកគម្រោងការធ្វើបាតុកម្មនៅទីលានប្រជាធិបតេយ្យនៅព្រឹកថ្ងៃអាទិត្យស្អែកនេះលោករវ៉ាញ់ដារ៉នប្រធានគណៈបកខ្មែរចុកក្របានប្រាប់វិទ្យុបារាំងនៅថ្ងៃសៅរ៍នេះថាមន្ត្រីសាលារដ្ឋាភិបាលភ្នំពេញបានទូរស័ព្ទមកប្រាប់លោកថាក្រសួងមហាផ្ទៃមិនអនុញ្ញាតឲ្យគណៈបកខ្មែរចុកក្រធ្វើបាតុកម្មតាមការគ្រោងទុកនោះទេមូលហេតុមកពីលទ្ធផលបោះឆ្នោតមិនទាន់ត្រូវបានគូជបប្រកាសនៅឡើយដូច្នេះតាមលោករវ៉ាញ់ដារ៉នគណៈបកខ្មែរចុកក្រនឹងមិនដឹកនាំអ្នកគាំទ្រធ្វើបាតុកម្មនៅព្រឹកថ្ងៃអាទិត្យស្អែកនេះទេតែទោះយ៉ាងណាលោករវ៉ាញ់ដារ៉នបានប្រកាសថាគណៈបកខ្មែរចុកក្រត្រៀមខ្លួនដើម្បីធ្វើបាតុកម្មតវ៉ានឹងលទ្ធផលបោះឆ្នោតហើយគណៈបកសង្គ្រោះជាតិនឹងដឹកនាំកម្លាំងតវ៉ាមែនលោកនឹងចូលរួមជាមួយគណៈបកប្រជាជនកម្ពុជាកាលពីរសៀលថ្ងៃទី9សីហាបានឆ្លើយតបទៅនឹងគោលយោបល់ចំពោះការកោះប្រជុំបង្កើតគណៈកម្មការដោះស្រាយបញ្ហាបោះឆ្នោតរីឯគណៈបកសង្គ្រោះជាតិតាមរយៈលោកយឹមសុវណ្ណអ្នកនាំពាក្យគឺគណៈបកប្រឆាំងត្រូវប្រជុំថ្នាក់ដឹកនាំជាមុនសិនមុននឹងសម្រេចចាត់ថាបញ្ជូនតំណាងទៅចូលរួមប្រជុំឬក៏យ៉ាងណានោះពាក់ព័ន្ធនឹងការចល័តកងទ័ពត្រូវបានរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានអះអាងថាការចល័តកងទ័ពគឺគ្រាន់តែជាការកិច្ចការធម្មតាមួយប៉ុណ្ណោះដើម្បីត្រៀមការពារសន្តិសុខសុវត្ថិភាពជូនប្រជាពលរដ្ឋនៅពេលដែលដំណោះស្រាយពីបញ្ហាភាពមិនប្រក្រតីមិនទាន់រកឃើញគោលយោបល់បានប្រកាសលើកពេលការប្រកាសលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតកាលវិភាគការប្រកាសលទ្ធផលបោះឆ្នោតបណ្ដោះអាសន្នត្រូវធ្វើនៅថ្ងៃទី10សីហានេះបើទោះបីជាកម្ពុជាកំពុងជួបប្រទះបញ្ហាក្រោយការបោះឆ្នោតក៏ដោយក៏បញ្ហានេះមិនបានរារាំងដល់គម្រោងទស្សនកិច្ចរបស់ប្រតិភូបរទេសនឹងការផ្ដល់ប្រាក់កម្ចីចិនមកកម្ពុជាឡើយរដ្ឋាភិបាលចិនបានផ្ដល់ប្រាក់កម្ចីជិត121លានដុល្លារសហរដ្ឋអាមេរិកដល់កម្ពុជាសម្រាប់គម្រោងធំពីរគឺការកសាងប្រព័ន្ធធារាសាស្ត្រនិងការតភ្ជាប់បណ្ដាញបញ្ជូនចរន្តអគ្គិសនីអាមេរិកបានប្រកាសឲ្យដឹងកាលពីថ្ងៃសុក្រទី9សីហាថាខ្លួននឹងបើកស្ថានទូតនិងកុងស៊ុលអាមេរិកទាំងឡាយឡើងវិញលើកលែងតែនៅប្រទេសយេម៉ែនសេចក្តីសម្រេចចិត្តនេះធ្វើឡើងក្រោយពេលដែលអាមេរិកបានប្រមាណឡើងវិញពីគម្រាមកំហែងធ្វើភេរវកម្មរបស់ក្រុមអាល់កៃដា
នៅព្រឹកថ្ងៃសៅរ៍នេះនាវាល្បាតចិនឆ្លងចូលប្រជុំកោះសេនកាគូជាថ្មីម្ដងទៀតហើយជាកោះចំនួនរវាងប្រទេសទាំងពីរស្ថិតនៅក្នុងសមុទ្រចិនភាគខាងកើតឆ្មាំសមុទ្រជប៉ុនដែលល្បាតនៅតំបន់នោះបានប្រាប់ទីភ្នាក់ងារសារព័ត៌មានបារាំង AFP ថានាវាល្បាតចិនចំនួន4គ្រឿងបានចូលមកតំបន់នេះកាលពីវេលាម៉ោង 9 ព្រឹកនៅប្រទេសជប៉ុនត្រូវនឹងម៉ោងជាង 11 ម៉ោងនៅប្រទេសកម្ពុជានាវាទាំង4គ្រឿងនេះគឺស្ថិតនៅក្នុងចំណោមនាវាល្បាតទាំង5របស់ចិនដែលចេះតែបើកចេញបើកចូលដែនទឹកចំនួនជុំវិញប្រជុំកោះសេនកាគូឬចិនហៅថាទាវយូតាំងពីសប្តាហ៍មុនប្រទេសស៊ីមបាវេបានចុះហត្ថលេខាយ៉ាងសម្ងាត់ទៅលើកិច្ចព្រមព្រៀងផ្គត់ផ្គង់សារធាតុអ៊ុយរ៉ាញ៉ូមទៅឲ្យប្រទេសអ៊ីរ៉ង់សារធាតុអ៊ុយរ៉ាញ៉ូមដែលគេដឹងថាជាវត្ថុធាតុដើមសម្រាប់ផលិតអាវុធនុយក្លេអ៊ែរនេះបើតាមសេចក្តីរាយការណ៍របស់កាសែតអង់គ្លេស The Times ហើយកិច្ចព្រមព្រៀងរវាងស៊ីមបាវេនិងអ៊ីរ៉ង់ត្រូវបានគេដឹងថាបានចុះហត្ថលេខាតាំងពីឆ្នាំមុនឆ្នាំ 2012 មកម្លេះហើយដែលឥឡូវនេះបានក្លាយទៅជាក្តីកង្វល់សម្រាប់បណ្ដាប្រទេសលោកខាងលិចកាលពីថ្ងៃសុក្រទី 9 សីហាអង្គការការពារសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបានលើកឡើងពីការព្រួយបារម្ភរបស់ខ្លួនទាក់ទងទៅនឹងការប្រហារជីវិតទៅលើអ្នកទោសនៅប្រទេសវៀតណាមកាលពីថ្ងៃអង្គារដើមសប្តាហ៍នេះពេជ្ឈឃាតវៀតណាមបានប្រហារជីវិតអ្នកទោសដោយប្រើជាលើកដំបូងនៅថ្នាំចាក់សម្លាប់ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃក្រុមអ្នកវិភាគនឹងតាមដានស្ថានភាពសង្គមនយោបាយបានអំពាវនាវដោយទទូចទៅកាន់មេដឹកនាំគណៈបកនយោបាយទាំងគណៈបកប្រជាជនកម្ពុជានិងទាំងគណៈបកសង្គ្រោះជាតិត្រូវតែស្វែងរកដំណោះស្រាយដោយសន្តិវិធីប្រសិនបើមានបាតុកម្មតវ៉ានឹងការបោះឆ្នោតកើតឡើងមែនហើយមានការបង្ក្រាបដោយហិង្សាបង្កចលាចលសង្គមនោះគឺជាការទទួលខុសត្រូវរបស់គណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិចំពោះមុខម្ចាស់ឆ្នោតក្នុងគិលៈទេសៈពេលនេះព្រះរាជតួនាទីរបស់ព្រះមហាក្សត្រត្រូវបានក្រុមអ្នកវិភាគលើកឡើងថាសំខាន់ណាស់សម្រាប់ការសម្របសម្រួលខាងផ្នែកនយោបាយសូមជួយលោកអ្នកស្ដាប់សេចក្តីរាយការណ៍លម្អិតរបស់លីមេហួរការមិនចុះសម្រុងទៅលើលទ្ធផលបោះឆ្នោតរួមទាំងយន្តការដោះស្រាយភាពមិនប្រក្រតីនៃការបោះឆ្នោតមិនត្រូវរើគ្នានៅក្រៅការបោះឆ្នោតពេលនេះធ្វើឲ្យស្ថានភាពនយោបាយតានតឹងលទ្ធភាពនៃការបង្កើតគណៈកម្មការចម្រុះតាមការលើកឡើងរបស់គណៈបកប្រឆាំងដើម្បីស៊ើបអង្កេតភាពមិនប្រក្រតីនៃការបោះឆ្នោតនៅតែមិនទាន់ចេញរួចទាំងនេះនាំឲ្យក្រុមអ្នកវិភាគសង្គមនយោបាយមើលឃើញថាស្ថានភាពនយោបាយនៅកម្ពុជាប្រហែលជាជៀសមិនផុតទេពីការតវ៉ាប្រឆាំងនឹងលទ្ធផលបោះឆ្នោតនោះគឺបាតុកម្មដែលដឹកនាំដោយគណៈបកសង្គ្រោះជាតិរីឯរដ្ឋាភិបាលវិញតាមរយៈគណៈបកប្រជាជនកម្ពុជាក៏បានត្រៀមកម្លាំងមានទាំងប៉ូលីស PM រួមទាំងយោធាផងដើម្បីបង្ក្រាបបាតុកម្មហើយក៏អាចនៅចុងក្រោយមានកម្លាំងប្រជាពលរដ្ឋជាអ្នកគ្រប់គ្រងលទ្ធផលបោះឆ្នោតធ្វើបាតុកម្មគឺបាតុកម្មទល់នឹងបាតុកម្មបើសិនជាមានស្ថានភាពនៅក្រៅការប្រកាសលទ្ធផលបោះឆ្នោតផ្លូវការដែលយ៉ាងយូរនៅថ្ងៃទី 8 ខែកញ្ញាកើតមានបាតុកម្មមែននោះតើជាកំហុសរបស់លោកសំរងស៊ីនិងលោកកំសខាប្រមុខបកប្រឆាំងដែលដឹកនាំធ្វើបាតុកម្មឬក៏ជាកំហុសរបស់រដ្ឋាភិបាលនិងគណៈបកប្រជាជនកម្ពុជាតាមលោកកែមលីអ្នកតាមដានវិភាគសង្គមនយោបាយកម្ពុជាគឺជាកំហុសឆ្គងនឹងការទទួលខុសត្រូវរបស់គណៈបកជាប់ឆ្នោតទាំងពីរចំពោះមុខប្រជាពលរដ្ឋម្ចាស់ឆ្នោតជាកំហុសរបស់ថ្នាក់ដឹកនាំទាំងពីរកំហុសទី1គឺថ្នាក់ដឹកនាំម្ខាងបញ្ញាបញ្ញាប្រកាសពីរឿងការធ្វើបាតកម្មពុតកម្មពេកកំហុសទី2មេដឹកនាំម្ខាងទៀតបញ្ញាបញ្ញាប្រកាសថាបើមិនចូលប្រជុំយកអីចែកអីឲ្យគេប្រកាសរដ្ឋាភិបាលបានអាហ្នឹងឯងដែលជាកំហុសឆ្គងរបស់ថ្នាក់ដឹកនាំទាំងពីរនឹងទាំងសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនទាំងលោកសំរងស៊ីហើយជាកំហុសបន្តទៅទៀតបើសិនជាមេដឹកនាំទាំងពីរមិនព្យាយាមរកដំណោះស្រាយកែតម្រូវខាងបច្ចេកទេសឲ្យបានសមស្របទេមេដឹកនាំទាំងពីរឬមួយគណៈនយោបាយគឺជាអ្នកទទួលខុសត្រូវចំពោះមុខប្រវត្តិសាស្ត្រខ្មែរប្រសិនបើមានវិបត្តិសង្គមបើមានវិបត្តិនយោបាយរ៉ាំរ៉ៃពីព្រោះយើងមិនបានស្វែងរកដំណោះស្រាយឲ្យបានច្រើនតាមតែអាចធ្វើបានជារួមពីព្រោះយើងមិនបានធ្វើការសិក្សាអំពីទំហំនៃបញ្ហាមូលហេតុនៃបញ្ហាឬគល់នៃបញ្ហានិងហានិភ័យនៃបញ្ហាយើងបែរទៅជាលើកវិធានការដើម្បីបង្ក្រាបបញ្ហាហើយម្នាក់ទៀតគឺស្វែងរកការបង្កើតបញ្ហាអានឹងមិនមែនជាដំណោះស្រាយល្អដែររីឯលោកសុកទួយបណ្ឌិតវិទ្យាសាស្ត្រនយោបាយនិងជាអ្នកវិភាគសង្គមនយោបាយបានមើលឃើញស្ថានភាពនយោបាយសពថ្ងៃគឺបើសិនជានៅតែបណ្តែតបណ្ដោយឲ្យមានបាតុកម្មនោះនឹងអាចមានការបង្ក្រាបបាតុកម្មតវ៉ាដោយជាមិនរួច
អ្វីដែលជាសកម្មភាពដែលយើងបានឃើញទាំងអស់គ្នានេះគឺថាមានបដកម្មទៅតែមានការបង្ក្រាបពីព្រោះកងទ័ពកាន់តែអង្គចូលរហូតដល់មានរថពាសដែកមានទាំងកងកម្លាំងហើយកងកម្លាំងនេះគ្មានការបកស្រាយពីចំណុចណាមួយទេហើយថ្មីនេះយើងឃើញថានៅក្នុងប៉ុស្តិ៍ទូរទស្សន៍លេខ5មានការស្បត់សេចក្ដីប្រតិធានរបស់កងទ័ពខុសប្លែកពីរដ្ឋធម្មនុញ្ញអីចឹងខ្ញុំជឿថាត្រូវតែមានការបង្ក្រាបហើយបង្ក្រាបទាំងអស់នេះហើយគឺបង្ក្រាបខ្មែរយើងត្រូវតែដោះស្រាយពីបញ្ហាហ្នឹងហេតុអីក៏យើងរកបញ្ហាហ្នឹងមកដោះស្រាយនៅក្នុងទស្សនវិជ្ជានយោបាយជាការពិតបើសិនជាមានបដកម្មហើយមានការបង្ក្រាបមែនគឺព្រឹត្តិការណ៍ក្រោយការបោះឆ្នោតនៅពេលនេះធ្ងន់ធ្ងរជាងឆ្នាំ1998ដែលកម្ពុជាកាលនោះមានបដកម្មបង្ក្រាបបដកម្មរហូតដល់វាយព្រះសង្ឃនិងនាំឲ្យមានមនុស្សស្លាប់ជាច្រើននេះបើតាមការកត់សម្គាល់របស់លោកកែមលីកាលឆ្នាំ1998មានបដកម្មកោតកម្មគឺដោយសារតែអ្នកនយោបាយក៏ប៉ុន្តែក្នុងពេលបច្ចុប្បន្ននេះបើយើងមិនព្យាយាមដោះស្រាយទេមិនមែនដោយសារអ្នកនយោបាយទេគឺដោយសារតែប្រជាពលរដ្ឋខ្លួនឯងតែម្ដងអានឹងទំហំនឹងខ្ញុំគិតថាធំជាងឆ្នាំ98បើសិនជាអ្នកនយោបាយមិនព្យាយាមដោះស្រាយលក្ខណៈផ្សេងទៀតឲ្យបានល្អទេហើយនឹងមានវិបត្តិស៊ីជម្រៅបើសិនបើយើងមិនប្រឹងប្រែងទាំងអស់គ្នាលោកសុកទួចក៏បានស្នើឲ្យអ្នកនយោបាយបង្ហាញឆន្ទៈពិតប្រាកដក្នុងការស្វែងរកដំណោះស្រាយនៅការបោះឆ្នោតដោយសន្តិវិធីហើយបើមានលទ្ធភាពគួរតែមានប្រជាមតិការសួរប្រជាពលរដ្ឋដើម្បីស្វែងយល់ពីតម្រូវការអ្នកបោះឆ្នោតលោកសុកទួចក៏បានលើកឡើងពីបទពិសោធន៍ជូរចត់នៃការតវ៉ារហូតឈានដល់ការបង្ហូរឈាមនៅមជ្ឈមបូព៌ាដែលកម្ពុជាពេលនេះគួរតែជៀសវាង30ឆ្នាំហើយដែលប្រជាជនកម្ពុជាបានធ្វើពលិកម្មសម្រាប់អ្នកនយោបាយអញ្ចឹងទេសូមឲ្យអ្នកនយោបាយហ៊ានពលិកម្មដើម្បីបុព្វហេតុជាតិនិងបុព្វហេតុប្រជាជនផងកុំប្រើប្រាស់បដកម្មដើម្បីប្រាប់បដកម្មនោះបង្ហូរឈាមខ្មែរការបង្ហូរឈាមជាងមើលនៅមជ្ឈមបូព៌ាគ្មានដំណោះស្រាយទេហើយកុំអាងខាងនេះកុំអាងខាងនោះគួរណាស់អ្នកនយោបាយត្រូវជជែកគោលការណ៍ដើម្បីដោះស្រាយជម្លោះឬក៏ការជាប់គាំងនយោបាយរវាងខ្មែរនិងខ្មែរគឺគ្មានដំណោះស្រាយទេការប្រើប្រាស់កម្លាំងហើយចំណុចមួយទៀតដែលខ្ញុំយល់ថាការដែលបង្ហូរឈាមខ្មែរដូចគ្នាយើងដូចជាអាចារ្យណាស់ទៅហើយសម្រាប់ប្រជាជនខ្មែរក្នុងនាមជាអង្គការសង្គមស៊ីវិលឃ្លាំមើលសិទ្ធិមនុស្សនិងការបោះឆ្នោតលោកថនសារាយប្រធានគណៈកម្មាធិការនយោបាយអង្គការ Confrel និងជាប្រធានសមាគមអាត់ហុកបានលើកឡើងថាទាំងកោជបទាំងគណៈបកប្រជាជនកម្ពុជានិងទាំងគណៈបកសង្គ្រោះជាតិត្រូវតែវិលត្រឡប់មកចូលរួមតុចរចាដើម្បីដោះស្រាយបញ្ហាបោះឆ្នោតដោយសន្តិវិធីខ្ញុំគិតថាត្រូវទទួលខុសត្រូវទាំងអស់គ្នាហើយត្រូវតែនាំគ្នាអ្នកនៅក្នុងនយោបាយទាំងសងខាងត្រូវតែនាំគ្នាវិលត្រឡប់មករកបច្ចេកទេសខាងការស្រាវជ្រាវសិក្សាអំពីបញ្ហាចំនួននឹងឡើងវិញហើយត្រូវតែគោលដោះស្រាយយ៉ាងណាហើយត្រូវស្ដាប់អ្នកបច្ចេកទេសឡើងវិញថាតើគួរធ្វើយ៉ាងម៉េចយើងនឹងលើកអនុសាសន៍ជាក់លាក់ជូនថាឥឡូវការបោះឆ្នោតនោះវាមានបញ្ហាស្អីខ្លះនៅក្នុងហ្នឹងហើយតើត្រូវធ្វើម៉េចខ្លះគួរតែឈានទៅដល់ការបង្កើតនៅយន្តការនេះឲ្យបានចេញឆាប់ហើយកុំគិតពីរឿងបញ្ហាទើចេះទើចោះនោះគាត់ជាលេសទេបាទខ្ញុំកន្លងមកខ្ញុំសង្កេតឃើញចំណុចហ្នឹងគាត់និយាយពីបញ្ហាទើច្បាប់ចេះទើច្បាប់ចុះមិនត្រឹមត្រូវទេពីព្រោះលោកដែលជាបញ្ហាដែលបានមានបញ្ហាឲ្យមានចម្រូងចម្រាសហ្នឹងដោយសារលោកដែរដូច្នេះលោកកុំឲ្យគិតទៅពីរឿងអាហ្នឹងមកទៀតយើងគិតអំពីក្របខ័ណ្ឌមួយដែលឲ្យបានទូលំទូលាយដើម្បីស្វែងរកយុត្តិធម៌ឲ្យបានទាំងអស់គ្នាពេញចិត្តពេញថ្លើមដើម្បីជៀសវាងបង្ការនៅអំពើដែលអាចមានការប្រើហិង្សាទៅថ្ងៃមុខដំណោះស្រាយចំពោះមុខវិបត្តិសង្គមនយោបាយកម្ពុជាដែលកំពុងតែបង្ហាញសញ្ញាជាបណ្ដាលនៅពេលនេះត្រូវបានក្រុមអ្នកវិភាគសង្គមលើកបង្ហាញច្រើនចំណុចក្នុងនោះបរិយាតួនាទីរបស់ព្រះករុណាព្រះមហាក្សត្រដើម្បីសម្របសម្រួលនិងដោះស្រាយវិវាទក្រោយការបោះឆ្នោតគឺជាការចាំបាច់ដូចមានចែងក្នុងរដ្ឋធម្មនុញ្ញដោយអ្វីដែលព្រះករុណាសម្ដេចតាធ្លាប់បានធ្វើរួចមកហើយក្រោយការបោះឆ្នោតកាលពីឆ្នាំ2003សូមអញ្ជើញស្ដាប់លោកកែមលីនិងលោកសុកទួចក្នុងរដ្ឋធម្មនុញ្ញចែងច្បាស់ព្រះមហាក្សត្រធានានៅអធិបតេយ្យសន្តិសុខសង្គមអញ្ចឹងព្រះមហាក្សត្រអាចអញ្ជើញអ្នកជំនាញដើម្បីផ្ដល់ជាយោបល់ក្នុងការដាក់ជំរើសនានាហើយព្រះមហាក្សត្រអាចតូតមើលជំរើសនានាណាដែលសមស្របដោះស្រាយចេញអាចអញ្ជើញគណៈបកទាំងសងខាងហ្នឹងមកជជែកពិភាក្សាហើយដើម្បីបង្ខំឬមួយក៏ឲ្យជ្រើសរើសយកជំរើសដែលសមស្របតែម្ដងមិនត្រឹមតែគ្រាន់តែផ្ដល់ព្រះរាជសារទេខ្ញុំគិតថាមិនទាន់គ្រប់គ្រាន់ទេក្នុងស្ថានភាពបច្ចុប្បន្ននេះត្រូវតែព្រះរាជទូនីតិដ៏រឹងមាំហើយឈានពីការផ្ដល់ព្រះរាជសារទៅសកម្មភាពជាក់ស្ដែងដើម្បីមានជំរើសនានាឲ្យអ្នកនយោបាយទទួលយកតែម្ដងព្រះមហាក្សត្រលោកបានផ្ដល់សារហើយថាឲ្យអ្នកនយោបាយ
ដើរតួនាទីដោះស្រាយដោយសន្តិវិធីអញ្ចឹងយើងអាចយាងព្រះមហាក្សត្រដើរតួនាទីក្នុងការសម្របសម្រួលរឿងនេះគ្មានអីដែលខុសទៅនឹងរដ្ឋធម្មនុញ្ញទេនៅក្នុងមាត្រាទី9នៃរដ្ឋធម្មនុញ្ញបានចែងអញ្ចឹងហើយយើងគួរតែប្រើប្រាស់ព្រះតួនាទីរបស់ព្រះអង្គឲ្យព្រះអង្គដើរតួនាទីហ្នឹងហើយយើងនឹងធ្លាប់មានបទពិសោធន៍រួចទៅហើយកាលពីឆ្នាំ2003ដែលព្រះមហាក្សត្រដែលប្រមកោតរបស់យើងហ្នឹងដែលលោកបានដើរតួនាទីជាអ្នកសម្របសម្រួលយ៉ាងណាក៏ដោយមកដល់ពេលនេះគណៈបក្សសង្គ្រោះជាតិមិនទាន់បានកំណត់ពេលធ្វើបដកម្មតវ៉ាទៅនឹងលទ្ធផលបោះឆ្នោតនៅឡើយទេជំហររបស់គណៈបកប្រឆាំងគឺព្យាយាមស្វែងរកលទ្ធភាពដោះស្រាយតាមសន្តិវិធីមុននឹងចុះផ្លូវធ្វើការតវ៉ាវិទ្យុបារាំង RFI ជាវិទ្យុស្តង់ដារអន្តរជាតិអរគុណលីមេងហួរចំពោះការរៀបចំនីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលនិយាយអំពីក្រុមអ្នកវិភាគនិងតាមដានស្ថានភាពសង្គមនយោបាយនៅកម្ពុជាបានអំពាវនាវដោយទទូចទៅកាន់មេដឹកនាំគណៈបកនយោបាយទាំងគណៈបកប្រជាជននិងគណៈបកសង្គ្រោះជាតិឲ្យស្វែងរកដំណោះស្រាយដោយសន្តិវិធីសូមបញ្ជាក់ថាលោកអ្នកកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI រៀនភាសាបារាំងនៅថ្ងៃនេះកម្មវិធីសិក្សាភាសាបារាំងយើងឈានដល់មេរៀនទី9ដែលនិយាយអំពីការណាត់ជួបភ្ញៀវដើម្បីជជែកពីការធ្វើជំនួញសូមអញ្ជើញសិក្សាដោយរីករាយជាមួយយើងខ្ញុំដូចតទៅ Radio France Internationale présente Comment vont les affaires?មេរៀនទី9Aéro France ផ្នែកខាងកក់កន្លែងទុកអរុនសួស្តីលោកស្រី Le Blanc បានបញ្ជាឲ្យ Isabelle Mercier ធ្វើដំណើរទៅប្រទេសស្វីសជាបន្ទាន់ព្រោះថាចំណែកផ្សារទំនិញ Paragem ត្រូវបានក្រុមហ៊ុនប្រជែងមួយឈ្មោះថា Grippou ដណ្ដើមយកបានមួយភាគធំខ្ញុំដែលស្ថិតនៅក្នុងការិយាល័យក៏បានផ្ទៀងត្រចៀកស្ដាប់ Isabelle Mercier ទូរស័ព្ទទៅក្រុមហ៊ុនអាកាសចរ Aéro Franceដើម្បីកក់កន្លែងជិះយន្តហោះក្នុងដំណើរពីប៉ារីទៅទីក្រុង Genève Nous allons vous répondre. Aéro France, bonjour. Veuillez ne pas quitter. Nous allons vous répondre. Tu connais Aéro France, Daniel? Bien sûr, c'est une compagnie aérienne. Et est-ce que tu connais d'autres compagnies aériennes? Oui, bien sûr. Air France. Bravo, mais c'est quel type d'entreprise? C'est une entreprise publique. C'est vrai. En France, il y a deux sortes d'entreprises, les entreprises privées et les entreprises publiques. ឆ្លៀតឱកាសរងចាំចម្លើយតាមទូរស័ព្ទ Isabelle បានបង្ហាត់បង្រៀនខ្ញុំអំពីមេរៀនផ្នែកខាងសេដ្ឋកិច្ចខ្លះៗនាងពន្យល់ខ្ញុំថាសហគ្រាសសាធារណៈបារាំងហៅថា Entreprise Publique ជាកម្មសិទ្ធិរបស់រដ្ឋច្រើនជាផ្នែកសំខាន់នៃសេដ្ឋកិច្ចដូចជាការដឹកជញ្ជូនទូរគមនាគមន៍ធម្មពលបច្ចេកទេសកម្រិតខ្ពស់និងធនាគារចំណែកឯសហគ្រាសឯកជនបារាំងហៅថា Entreprise Privée ជារបស់ឯកជនម្នាក់ៗ Tu connais d'autres entreprises publiques? Oui, par exemple la compagnie des trains, la SNCF, la Société nationale des chemins de fer. Il y a aussi EDF, GDF, Électricité et Gaz de France, La Poste. La compagnie du téléphone est aussi une entreprise publique, n'est-ce pas? Oui, c'est France Télécom. Et quelles banques sont des entreprises publiques? Le Crédit Agricole ou le Crédit Lyonnais. Aéro France, bonjour. Veuillez ne pas quitter. Nous allons vous répondre. Aéro France Réservation, bonjour. Bonjour madame, je voudrais réserver une place sur un vol Paris-Genève. Oui, à quelle date? Le 3 mars, le mardi 3 mars.
À quelle heure, madame? Tôt le matin. Nous avons un premier vol à 5h45 et un second vol à 6h20. Oh, c'est encore trop tôt. Après 8h, s'il vous plaît. À 8h30. 8h30, c'est très bien. Je réserve sur ce vol. Classe affaires ou économique? Classe affaires. Voulez-vous réserver pour le retour? Oui, pour le jeudi 5 mars, dans la soirée. Il y a un vol à 18h15. Il arrive à Paris, aéroport Charles de Gaulle, à 19h35. C'est parfait, je prends ce vol. C'est à quel nom? Au nom d'Isabelle Mercier, Société Paragem. Bien, je récapitule. La réservation est au nom d'Isabelle Mercier, Société Paragem. Vol 310 Paris-Genève, départ Paris-Charles de Gaulle le 3 mars à 8h30. Arrivée à Genève à 9h45. Retour le 5 mars sur le vol 420 Genève-Paris. Départ de Genève à 18h15. Arrivée à Paris à 19h35. Le numéro de votre réservation est PA 9580. PA 9580. Vous pouvez retirer votre billet à l'aéroport 2 heures avant le départ ou 24 heures avant le départ dans une agence Aéro France. Le prix aller-retour est de 4000 francs à régler avant de retirer le billet. Très bien. Au revoir, madame, et merci. À votre service, madame. Isabelle បានពន្យល់ខ្ញុំថានាងចូលចិត្តធ្វើដំណើរតាមយន្តហោះក្នុងថ្នាក់កិច្ចការដែលកៅអីអង្គុយធំទូលាយនិងស្ងាត់ជាងនៅថ្នាក់តម្លៃថោកដូច្នេះនាងអាចធ្វើការរៀបចំសំណុំរឿងនៅប្រទេសស្វីសដោយស្រួលនាងបានកត់លេខកក់យន្តហោះទុកដោយប្រយ័ត្នប្រយែងដើម្បីដកហូតយកសម្បត្តិកប៉ាល់ហោះនៅទីភ្នាក់ងារ Aéro France ឬក៏នៅបញ្ចុះ Aéro France ឯអាកាសយានដ្ឋានតែម្ដងលេខនេះសម្រាប់ជាវត្ថុសំអាងមួយនៅពេលបង់ថ្លៃវិក័យប័ត្រ Eh bien voilà, je pars mardi à 8h30 du matin. Et tu reviens quand? Je reviens jeudi vers 7h. 7h? Mais c'est trop tôt. Non, pas 7h du matin, 7h du soir, c'est-à-dire 19h. Ah oui, 7h du soir. Oui, c'est ça. J'arrive à 19h35 précisément, enfin 8h moins 25 si tu préfères. នៅទីបញ្ចប់ខ្ញុំក៏បានយល់របៀបឲ្យម៉ោងដែលមានពីរយ៉ាងរបៀបដែលគេចែងយ៉ាងច្បាស់នោះខ្ញុំចេះប្រើរួចទៅហើយប៉ុន្តែរបៀបប្រើម៉ោងជាទូទៅក្នុងភាសានិយាយជារៀងរាល់ថ្ងៃតម្រូវគោរពភាពសមហេតុសមផលម្យ៉ាងទៅទៀតដូច្នេះរយៈពេល1ម៉ោងចែកជា30នាទី2ដងគឺគេនិយាយថា 1 heure 5 minutes 1 heure 10 minutes ក៏ប៉ុន្តែសូមប្រយ័ត្ន1ម៉ោង15នាទីคล้ายទៅជា1 heure et quart 1ម៉ោង30នាទីទៅជា1 heure et demie 1ម៉ោង45នាទីទៅជាម៉ោង2ខ្វះ15នាទីគឺ2 heures moins le quart រួចកុំនិយាយឲ្យសោះថាម៉ោង12នៅពេលថ្ងៃត្រង់និយាយតែថ្ងៃត្រង់គឺ midi បានហើយក៏ដូច្នោះដែរសូមកុំថាម៉ោង12នៅពេលយប់គេគ្រាន់តែថាអាត្រៀតគឺ minuit ទៅវិញនិយាយអញ្ចឹងឥឡូវហ្នឹងម៉ោងប៉ុន្មានហើយនៅស្រុកខ្មែរយើង អញ្ជើញជួប Daniel ជាថ្មីម្ដងទៀតក្នុងការស្គាល់សហគ្រាសបារាំង Paragem ជាលើកដំបូងនិងសូមរងចាំហាត់រៀនរបៀបនិយាយភាសាបារាំងនៅក្នុងសហគ្រាសក្នុងសប្តាហ៍នោះសូមរងចាំហាត់រៀនការកក់ទុកនៅកន្លែងជិះយន្តហោះមួយកន្លែងតាមទូរស័ព្ទដោយបញ្ជាក់ជាបន្ថែមថ្ងៃខែនិងម៉ោងពេល Je récapitule. Vol 310 Paris-Genève. Départ Paris-Charles de Gaulle le 3 mars à 8h30. Arrivée à Genève à 9h45. ក៏ជាពេលមួយដែលយើងនឹងឆ្លៀតឱកាសស្គាល់ថាតើជាអ្វីទៅដែលគេហៅថាសហគ្រាសសាធារណៈនិងសហគ្រាសឯកជននោះ En France, il y a deux sortes d'entreprises, les entreprises privées et les entreprises
public. ដើម្បីជាព័ត៌មានឲ្យបានក្បោះក្បាយជាងនេះសូមកុំភ្លេចណាត់ជួបសហគ្រាសប៉ារ៉ាហ្សេមតាមរយៈ RFE ភូមិសាស្ត្រនយោបាយអក្សរសិល្ប៍បារាំងរៀនភាសាបារាំងប្រវត្តិសាស្ត្រពិភពលោកប្រវត្តិសាស្ត្រនិងអក្សរសិល្ប៍ខ្មែរមាននៅតែវិទ្យុបារាំង RFI លោកអ្នកស្ដាប់វិទ្យុបារាំង RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយើងឈានជិតដល់ទីបញ្ចប់ហើយតែមុននឹងបិទបញ្ចប់ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗជូនលោកអ្នកស្ដាប់ឡើងវិញសហភាពអឺរ៉ុបប្រចាំកម្ពុជាបានថ្លែងការអបអរសាទរឲ្យមានការគាំទ្រដល់ជនជាតិដើមភាគតិចនៅកម្ពុជានៅក្នុងទិវាអន្តរជាតិជនជាតិដើមភាគតិចពិភពលោក9សីហាសហភាពអឺរ៉ុបបានបញ្ជាក់ឡើងវិញអំពីការគាំទ្ររបស់សហភាពអឺរ៉ុបចំពោះជនជាតិដើមភាគតិចនិងការលើកកម្ពស់សិទ្ធិនិងសមត្ថភាពរបស់ពួកគេដើម្បីឲ្យពួកគេអាចចាត់ចែងការអភិវឌ្ឍនៅក្នុងសង្គមសេដ្ឋកិច្ចនិងវប្បធម៌ដោយខ្លួនឯងបានគម្រោងការធ្វើបាតុកម្មតវ៉ានៅទីលានប្រជាធិបតេយ្យនៅព្រឹកថ្ងៃអាទិត្យស្អែករបស់លោកក្រវ៉ាញ់ដារ៉នប្រធានគណៈបកផ្នែកឈប់ក្រលោកបានប្រាប់វិទ្យុបារាំងនៅព្រឹកថ្ងៃសៅរ៍នេះថាមន្ត្រីសាលារាជធានីភ្នំពេញបានទូរស័ព្ទមកប្រាប់លោកថាក្រសួងមហាផ្ទៃមិនអនុញ្ញាតឲ្យគណៈបកផ្នែកឈប់ក្រធ្វើបាតុកម្មតាមការគ្រោងទុករបស់លោកនោះទេមូលហេតុមកពីលទ្ធផលបោះឆ្នោតមិនទាន់ត្រូវបានគូជបប្រកាសនៅឡើយដូច្នេះតាមលោកក្រវ៉ាញ់ដារ៉នគណៈបកផ្នែកឈប់ក្រនឹងមិនដឹកនាំអ្នកគាំទ្រធ្វើបាតុកម្មនៅព្រឹកថ្ងៃអាទិត្យស្អែកនេះទេតែទោះយ៉ាងណាលោកក្រវ៉ាញ់ដារ៉នបានប្រកាសថាគណៈបកផ្នែកឈប់ក្រត្រៀមខ្លួនដើម្បីធ្វើបាតុកម្មតវ៉ានឹងលទ្ធផលបោះឆ្នោតហើយគណៈបកសង្គ្រោះជាតិនឹងដឹកនាំការកម្លាំងតវ៉ាមែននោះលោកនឹងចូលរួមជាមួយពាក់ព័ន្ធនឹងការចល័តកងទ័ពត្រូវបានរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងអះអាងថាការចល័តកងទ័ពគ្រាន់តែជាកិច្ចការធម្មតាមួយប៉ុណ្ណោះដើម្បីត្រៀមការពារសន្តិសុខសុវត្ថិភាពជូនប្រជាពលរដ្ឋនៅពេលដែលដំណោះស្រាយអំពីបញ្ហាភាពមិនប្រក្រតីមិនទាន់រកឃើញគោជបបានសម្រេចលើកពេលប្រកាសលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតមួយរយៈសិនតាមការវិភាគការប្រកាសលទ្ធផលបណ្ដោះអាសន្នត្រូវធ្វើនៅថ្ងៃទី10សីហានេះបើទោះបីជាកម្ពុជាកំពុងជួបប្រទះបញ្ហាក្រោយការបោះឆ្នោតក៏ដោយក៏បញ្ហានេះមិនបានរារាំងដល់គម្រោងទស្សនកិច្ចរបស់ប្រទេសភូបរទេសនិងការផ្ដល់ប្រាក់កម្ចីចិនមកកម្ពុជាឡើយរដ្ឋាភិបាលចិនបានផ្ដល់ប្រាក់កម្ចីជិត$121លានដល់កម្ពុជាសម្រាប់គម្រោងធំៗពីរគឺការកសាងប្រព័ន្ធធារាសាស្ត្រនិងការតភ្ជាប់បណ្ដាញបញ្ជូនចរន្តអគ្គិសនីអាមេរិកបានប្រកាសនៅឲ្យដឹងនៅកាលពីថ្ងៃសុក្រទី9ខែសីហាថាខ្លួននឹងបើកស្ថានទូតនិងកុងស៊ុលអាមេរិកទាំងឡាយឡើងវិញលើកលែងតែនៅប្រទេសយេម៉ែនសេចក្តីសម្រេចចិត្តនេះធ្វើឡើងក្រោយពេលដែលអាមេរិកបានប្រមាណឡើងវិញពីការគំរាមកំហែងធ្វើភេរវកម្មរបស់ក្រុមអាល់កៃដានៅព្រឹកថ្ងៃសៅរ៍នេះនាវាល្បាតចិនឆ្លងចូលប្រជុំកោះសេនកាគូជាថ្មីម្ដងទៀតហើយជាកោះជំនួសរវាងប្រទេសទាំងពីរស្ថិតនៅសមុទ្រចិនភាគខាងកើតឆ្មាំសមុទ្រជប៉ុនដែលល្បាតនៅតំបន់នោះបានប្រាប់ទីភ្នាក់ងារសារព័ត៌មានបារាំង AFP ថានាវាល្បាតចិនចំនួន4គ្រឿងបានចូលមកតំបន់នេះកាលពីវេលាម៉ោងជាង9ព្រឹកម៉ោងនៅក្នុងប្រទេសជប៉ុនត្រូវនឹងម៉ោង11ព្រឹកនៅប្រទេសកម្ពុជានាវាទាំង4នោះគឺស្ថិតនៅក្នុងចំណោមនាវាល្បាតទាំង5របស់ចិនដែលចេះតែបើកចេញបើកចូលដែនចំនួនជុំវិញប្រជុំកោះសេនកាគូឬចិនហៅថាទាវយូតាំងពីសប្តាហ៍មុនប្រទេសស៊ីមបាវេបានចុះហត្ថលេខាយ៉ាងសម្ងាត់លើកិច្ចព្រមព្រៀងផ្គត់ផ្គង់សារធាតុអ៊ុយរ៉ាញ៉ូមទៅឲ្យប្រទេសអ៊ីរ៉ង់សារធាតុអ៊ុយរ៉ាញ៉ូមដែលគេដឹងថាជាវត្ថុធាតុដើមសម្រាប់ផលិតអាវុធនុយក្លេអ៊ែរនេះបើតាមសេចក្តីរាយការណ៍របស់កាសែតអង់គ្លេស The Timesកិច្ចព្រមព្រៀងរវាងប្រទេសស៊ីមបាវេនិងអ៊ីរ៉ង់ត្រូវបានគេដឹងថាបានចុះហត្ថលេខាតាំងពីឆ្នាំមុនឆ្នាំ2012មកម្ល៉េះហើយដែលឥឡូវនេះបានក្លាយទៅជាក្តីកង្វល់សម្រាប់បណ្ដាបច្ចឹមប្រទេសលោកខាងលិចលោកអ្នកនាងស្ដាប់ជាទីមេត្រីយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្ដីភាពរបស់លោកអ្នកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានវិទ្យុបារាំងអន្តរជាតិ RFE កម្មវិធីព័ត៌មានរបស់វិទ្យុយើងរយៈពេលពេញ1ម៉ោងបានឈានដល់ទីបញ្ចប់សូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីព័ត៌មានរបស់យើងរយៈពេល1ម៉ោងចាប់ពីម៉ោង7ដល់ម៉ោង8យប់នេះជាបន្តទៀតដែលរៀបចំជូនដោយរិទ្ធម៉ូនីកាខ្ញុំសូមអរគុណវិសាលដែលបានជួយបញ្ជាផ្នែកផ្សាយបច្ចេកទេសនៅពេលនេះខ្ញុំបាទគឹមយុទ្ធនានិងសហការីទាំងអស់របស់វិទ្យុបារាំងអន្តរជាតិ RFE សូមអរ